យើងជួយដល់បងប្អូនប្រជាជនកម្ពុជាទូទាំងប្រទេសថ្ងៃនេះបង្ហាញពី Hot Sale Product ទាំងអាហារអង្គរទាំងអសរាដែលរួមចាក់របស់យើងនេះជាអសរទឹកចំណាយទឹកលេខ1 2356មុខផលិតផលបន្ទាប់មកទៀត2356មុខដូចគ្នាតែផលិតជាស្រាអសរបុរាណណាចឹងហើយហើយណាបងប្អូននេះគឺចាប់មួយខ្លាំងចាប់មួយខ្លាំងហើយនឹង super ស្រ័យសម្បត្តិ2%នេះណាហ្នឹងហ្នឹងជាផលិតផល super ស្រ័យសម្បត្តិ2%ណាគឺ32មុខនៅក្នុង1ណា32 ingredient ហើយនឹង10មុខ10ពណ៌ផ្លែឈើខុសគ្នាបន្លែផ្លែឈើ10មុខសម្រាប់ជួយប្រព័ន្ធផ្លូវអាហារអញ្ចឹងផលិតផល hot sale ទាំង4ប្រភេទនេះជាកំពូលតួឯកនៅក្នុងរោងចក្រអសរបុរាណលោកគ្រូស៊ូពីមួយសូមអរគុណ